ូហើយចង់ដឹងហើយនៅឲ្យស្នេហ៍ខ្ញុំមិនអាចនៅបន្តដែរប្រែបាញ់ចប់លឿនលែងបងហើយនឹងអូនអង្វេងពេញពូក្រុមរឿងបាញ់ចប់ហើយថ្លៃចាំពីពេលនេះបងគ្មានសិទ្ធត្រួតត្រាក្រុមបែដងស្រីត្រឹមជាអ្នកដតីដូចពីមុនចាំតាមធ្វើវិញបើកុំបាយគ្នាស្នេហ៍គ្មានការអង្គជាស្រីនឹងទេបេះដូងនេះសាច់វាក៏ជាឈឺរៀងរៃថ្លៃអាណិតខ្លាំងផងស្នេហ៍ដូចរុក្ខជាតិតើជាល្វីពេញដៃចង់ឲ្យក្រុមយ៉ាងដូចដើមតែយើងត្រូវអននិស័យអរគុណពេលវេលាថ្លៃបានស្គាល់គ្នាក្រុមរឿងបាញ់ចប់ហើយថ្លៃចាំពីពេលនេះបងគ្មានសិទ្ធត្រួតត្រាក្រុមបែដងស្រីត្រឹមជាអ្នកដតីដូចពីមុនចាំតាមធ្វើវិញបើកុំបែកគ្នាស្នេហ៍គ្មានការអង្គជាស្រីនឹងទេបេះដូងនេះសាច់វាក៏ជាឈឺរៀងរៃថ្លៃអាណិតខ្លាំងផងស្នេហ៍ដូចរុក្ខជាតិអាចទៅជាល្វីងដឹងផ្នែកហូរស្រោពេញដៃចង់ឲ្យក្រុមយ៉ាងដូចដើមតែយើងត្រូវអង្គនិស័យអរគុណពេលវេលាថ្លៃបានស្គាល់ចង់តាមធ្វើវិញបើកុំបែកគ្នាស្នេហ៍គ្មានការអង្គជាស្រីនឹងទេបេះដូងនេះសាច់វាក៏ជាឈឺរៀងរៃថ្លៃអាណិតខ្លាំងផងស្នេហ៍ដូចរុក្ខជាតិអាចទៅជាល្វី